ាលោកតាសម្រងនៅអេរយាបាត់នោះសូមតាំងចិត្តដឹងថាក្នុងការអរគុណលោកម្ចាស់សម្ដែងនៅព្រះធម៌ទេសនាព្រះជិះខ្ញុំយកនឹងបាយសោទៅអរព្រះអនុមោទនីSad John is dying.
Mom.